បាទតើបងប្អូនយើងរៀនបាទរៀនកាត់តវីដេអូនៅក្នុង page របស់យើងឬក៏នៅក្នុង account របស់យើងបាទឧទាហរណ៍តែខ្ញុំមាន account Facebook ខ្ញុំរបស់ខ្ញុំអញ្ចឹងហើយខ្ញុំចង់ post វីដេអូហើយខ្ញុំចង់ edit ចូលបាទឬក៏យើងចង់មាន page យើង post ក្នុង page របស់យើងឥឡូវខ្ញុំ post ឧទាហរណ៍តែខ្ញុំចង់ post ក្នុង page ខ្ញុំ post វីដេអូណាមួយអញ្ចឹងហើយយើងចង់ edit បាទឧទាហរណ៍តែខ្ញុំចង់ post បាទគឺវីដេអូនឹងចោះបាទបាទខ្ញុំចង់ post អញ្ចឹងហើយខ្ញុំចង់ edit បាទ edit video ហ្នឹងគឺយើងចង់ edit យើងចុចពាក្យ edit បាទ edit ហ្នឹងគឺយើងចុចមកបាទអញ្ចឹងបងប្អូនមើលពាក្យ option option ខាងលើហ្នឹង option ខាងលើហ្នឹងមានរូបកត្រៃរូបកត្រៃបងប្អូនអាចកាត់ video បានបាទអាចកាត់ឲ្យខ្លីជាងហ្នឹងឲ្យវែងជាងហ្នឹងអញ្ចឹងទៅបាទតោះនេះបាទអូខេអញ្ចឹងបងប្អូនអាចកាត់ចូលអញ្ចឹងទៅ30នាទីវា30នាទី20នាទីអញ្ចឹងទៅបាទអញ្ចឹងយើងកាត់ទៅហើយបន្តមកទៀតកន្លែងរូបសំឡេងបាទគឺអាចដាក់សំឡេងបានអញ្ចឹងបងប្អូនចង់បានសំឡេង original ពីវីដេអូបងប្អូនដាក់សំឡេងនឹងចូលទៅតែបើថានៅមិនចង់បានទេគឺយើងបិទសំឡេងនឹងចោលទៅបាទឧទោបាទគឺឥឡូវឧទោតែខ្ញុំបិទចោលអញ្ចឹងហើយបន្តមកទៀតបើសិនជាបងប្អូនចង់បាទគឺចង់ add sticker ចូលនៅក្នុងវីដេអូនឹងបាទឧទោតែយើងចង់ add sticker ឬក៏អក្សរណាមួយឬក៏យើងសេអក្សរណាមួយថា amazing ចឹងទៅយើងនិយាយពាក្យថា amazing អញ្ចឹងទៅហើយយើងចង់ដាក់ចូលអញ្ចឹងទៅហើយឬក៏យើងចង់ add sticker បញ្ចូលតាមទៀតក៏បានដូចគ្នាបាទអញ្ចឹងអ៊ូលថាយើងចូល sticker ណាមួយទៀតទៅបាទ sticker ណាឬក៏រូបណាមួយអញ្ចឹងទៅឥឡូវកុំឲ្យខាតពេលវេលាយូរយើងចូលជួរណាមួយសិនអញ្ចឹងទៅឈប់ខ្ញុំចូលណាមួយសិនបាទខ្ញុំចូលរូបមួយនេះចាស់កុំឲ្យខាតពេលបាទឧទាហរណ៍យើងដាក់អញ្ចឹងចាស់ហើយបន្តមកទៀតបងប្អូនមើលកន្លែងអក្សរ A ទុយធំហ្នឹងគឺមានកន្លែងហ្នឹងបងប្អូនអាចចុចទៅសេអក្សរបានបាទសម្រាប់អក្សរណាក៏យើងអាចសេបានប៉ុន្តែសម្រាប់ style ខ្មែរអក្សរខ្មែរនេះយើងអត់មាន style ទេឧទាហរណ៍តែខ្ញុំចង់សេថាខ្ញុំសេថា clever បាទទៅ animal អញ្ចឹងទៅបាទបាទអញ្ចឹងអានឹងខ្ញុំគាត់ថាសរសេរទេហើយឧទាហរណ៍ថាក្នុងអក្សរហ្នឹងយើងសរសេរហើយយើងចង់ដូរពណ៌បាទឧទាហរណ៍នេះយើងចង់ដូរពណ៌យើងអាចដូរពណ៌បានបាទពណ៌ខៀវពណ៌ក្រហមពណ៌សពណ៌អីអញ្ចឹងពណ៌ស្វាយអញ្ចឹងអាស្រ័យលើបងប្អូនបាទបាទមួយទៀតបងប្អូនចង់បានផ្ទៃអក្សរនៅខាងក្រោយបាទឧទាហរណ៍ថាក្រោយនេះយើងចង់បានផ្ទៃពណ៌ណាយើងអាចដាក់ផ្ទៃបានដូចគ្នាបាទឧទាហរណ៍យើងចង់បានផ្ទៃពណ៌ត្រួយចេកអញ្ចឹងទៅដាក់ផ្ទៃអញ្ចឹងទៅបាទបាទអញ្ចឹងទៅយើងដាក់អញ្ចឹងណាបាទអញ្ចឹងអក្សរហ្នឹងក៏យើងពេលយើងសេយើងអាច edit បានដូចគ្នាយើងអាចទៅសេបានដូចគ្នាដែរឧទាហរណ៍តែខ្ញុំចង់ទៅសេពាក្យផ្សេងខ្ញុំដាក់ថារស្មីស្នេហ៍អមតៈអញ្ចឹងទៅបាទនេះគឺជាឈ្មោះ YouTube របស់ខ្ញុំ channel YouTube បងប្អូនអាចចុចពាក្យហ្នឹងរស្មីស្នេហ៍អមតៈទៅបងប្អូនឃើញនៅក្នុង YouTube បាទហើយអក្សរហ្នឹងយើងអាចបរួមទូចធំបានដូចគ្នាបាទឧទាហរណ៍តែខ្ញុំដាក់បរួមអញ្ចឹងទៅបាទបាទអូខេអញ្ចឹងឧទាហរណ៍ថាយើងដាក់អញ្ចឹងហើយយើងចង់ទាញដាក់ត្រង់ណាក៏បានដែរបាទហើយបន្តទៀតបងសិនជាបងប្អូនចង់លុបបាទឧទោសតែចង់លុបនៅត្រង់ណាមួយដែលយើងចង់លុបឧទោសតែយើងចង់លុប sticker នេះមិនពេញចិត្តបងប្អូនចង់លុបចេញទាញមកក្រោមចេញមកបាទយើងទាញមកក្រោមចេញមកលុបចេញទៅបាត់ហើយបាទតោះនេះបាទអូខេឥឡូវយើងចង់ add sticker ថ្មីយើងចូលទៅ add sticker ណាមួយផ្សេងទៀតមកបាទឧទោសតែយើងចង់បាន sticker ណាមួយអញ្ចឹងទៅបាទអញ្ចឹងទៅបាទគឺយើង add បានដូចគ្នាអញ្ចឹងបាទបាទហើយយើងដូរកន្លែងដូរទីតាំងរបស់យើងអញ្ចឹងបានដូចគ្នាបាទអូខេអូខេឥឡូវយើងចូលទៅកន្លែងមើលពាក្យ option មួយចំនួនទៀតមួយទៀតនៅខាងបាទខាងស្ដាំនៅផ្នែកខាងលើគេអស់អាកន្លែងអសងកាញ់កាញ់រុកខ្សែហ្នឹងកន្លែងនេះគេចង់និយាយអំពីបាទកន្លែងនេះគឺកន្លែងកាញ់កាញ់រុកខ្សែហ្នឹងគេចង់និយាយឲ្យយើងចេះពីការលុបបាទគឺរបៀបលុបឲ្យវីដេអូទៅតែយើងមិនស្រឡាញ់យើងចង់លុបបាទឧទាហរណ៍ថាយើងចង់លុបបាទចង់លុបកន្លែងណាមួយក្នុងវីដេអូរបស់យើងអញ្ចឹងណាបាទលុបមិនអោយឃើញអញ្ចឹងណាបាទវាក៏ចង់លុបទៅណាមួយអញ្ចឹងទៅបាទមិនអោយឃើញអញ្ចឹងទៅយើងលុបបានបាទអូខេអញ្ចឹង style លុបមានផ្សេងទៀតបាទអញ្ចឹងយើងអាចលុបបែបរូបអញ្ចឹងទៅក៏បានដែរបាទបាទទឹកលុបហ្នឹងមកស្អាតស្អាតអញ្ចឹងក៏បានដែរបាទអូខេអញ្ចឹងកន្លែងហ្នឹងគឺ style លុបគឺមានពណ៌នៃពណ៌លុបទៅទៀតបាទគឺមានពណ៌នេះពណ៌នោះលុបអញ្ចឹងណាបាទអូខេអញ្ចឹងបងប្អូនចេះហើយកន្លែងនេះចុះអូខេយើង undo វិញ undo ហើយបន្តមកទៀតយើងបើយើងចង់បានតែប៉ុណ្្នឹងហើយយើងចុចដាន់អញ្ចឹងមក
ហើយនៅត្រង់នេះមានមួយទៀតគឺបងប្អូនមើលនៅក្នុងខាងក្រោមបាទខាងក្រោមកន្លែងពាក្យ effect ហ្នឹង effect ហ្នឹងមានន័យថាចង់ឲ្យបងប្អូនធ្វើ video style ហ្នឹងគឺយើងដាក់ជាបាទជា add ជារូបបាទអាចជារូបចង្គោល word អាចរូប style ខ្មែរយើងអីចឹងណាយើងអាចដាក់រូបអញ្ចឹងណាបាទអញ្ចឹងយើងដាក់អញ្ចឹងទៅបាទយើងអាចបាទដាក់បានបាទឧទាហរណ៍តែខ្ញុំយកអញ្ចឹងខ្ញុំយកចុច next អញ្ចឹងទៅបាទបាទបន្តមកទៀតបើអញ្ចឹងហើយបើសិនយើងចង់ edit ទៀតយើង edit ទៀតទៅបាទបើសិនយើងមិនចង់ edit ទេក៏អត់ទៀតទៅបាទបាទហើយមើលត្រង់ណាដែលអត់តប្រាប់បាទគឺដូចជាអស់ហើយបាទគឺក្នុងវីដេអូហ្នឹងអស់ហើយបាទគឺបាទហើយបន្តមកទៀតអាយើងដាក់ចំណងជើងវីដេអូយើងទៅឧទាហរណ៍តែយើងដាក់ថាអឺចំណងជើងសរសេរអក្សរខ្មែរអញ្ចឹងយើងដាក់តែឆ្លាតបាទសរសេរតែឆ្លាតម្លេះបាទឆ្លាតម្លេះបាទអូថាតែខ្ញុំសេអីសេខោឆ្លាតម្លេះសັດនេះបាទអូថាខ្ញុំសេអញ្ចឹងហើយខ្ញុំចង់អេត link ខ្ញុំបញ្ចូលខ្ញុំអេតអញ្ចឹងបើសិនបងប្អូនចង់អេតបញ្ចូល link ខ្លួនឯងក៏អេតចូលទៅបាទនេះគឺជា link អាចនាំបងប្អូនទៅកាន់ YouTube channel នៅក្នុង YouTube របស់ខ្ញុំបាទអញ្ចឹងអូថាខ្ញុំផុសអញ្ចឹងផុសអញ្ចឹងហើយបាទនេះគឺវីដេអូដែលខ្ញុំផុសមុនអេតមុនបាទអញ្ចឹងបើសិនបងប្អូនចង់ចុចទៅមើលក្នុង YouTube បងប្អូនចុចនៅលើ link នេះទៅបាទនឹងនាំបងប្អូនមកកាន់ YouTube ហើយបាទហើយពេលដល់ YouTube នឹងបងប្អូនមានអាចមើលចម្រៀងឬចម្រៀងដើមផ្សេងផ្សេងបាទមានបទចម្រៀងមានដើមផ្សេងនិងមានវីដេអូផ្សេងផ្សេងទៅតក្រោមក្រោមទៀតមានច្រើនបាទបាទអញ្ចឹងឥឡូវវីដេអូហ្នឹងយើងផុសមិញអញ្ចឹងតើមកហើយនៅបាទរង់ចាំបន្តិចដើម្បីឲ្យខាងក្រុមហ៊ុន Facebook គាត់អាចរបស់យើងមកបាទឥឡូវខ្ញុំសូមrestart page នេះវិញដើម្បីឲ្យយើងឆាប់បានមានមកនៅលើបាទមើល page របស់យើងហ្នឹងអ្វីដែលយើងផុសមិញហ្នឹងមកហើយនៅបាទគឺមកហើយបាទគឺកន្លែងនេះបាទនេះគឺដែលយើង edit លេងមិញណាបាទនេះគឺឆ្លាតឆ្លាតម្លេះសនេះបាទអញ្ចឹងតើហើយយើងអ្វីដែលយើង edit អញ្ចឹងតើបាទអូខេអញ្ចឹងការ edit វីដេអូនៅលើ Facebook បាទខាងខ្ញុំមានតែប៉ុណ្្នឹងទេក៏អរគុណបងប្អូនបាទសម្រាប់ការចូលមើលហើយអរគុណសម្រាប់ការចុច Subscribe ផងដែរបាទជូនពរសុខភាពអស់បាទជម្រាបលា